ជាដំបូងខ្ញុំបាទសូមជម្រាបសួរលោកគ្រូខ្ញុំបាទឈ្មោះខេនវេនមកពីថ្នាក់ដេនេះខ្ញុំធ្វើការសង្ខេបនិងបកស្រាយអំពីមេរៀនទី2គឺការវាយតម្លៃក្នុងថ្នាក់រៀននិងទូនាទីការវាយតម្លៃក្នុងការបង្រៀននិងរៀនដែលការក្នុងមេរៀននេះគឺផ្ដោតសំខាន់ទៅលើគោលបំណងដែលផ្អែកទៅលើសេចក្តីផ្ដាំទី1គឺសេចក្តីផ្ដាំទី2កត្តាសំខាន់ដែលជះឥទ្ធិពលទៅលើការវិតម្លៃក្នុងថ្នាក់រៀនហើយទី3គឺធាតុផ្សំនៃការវិតម្លៃក្នុងថ្នាក់រៀនចំពោះទី1គឺសេចក្តីផ្ដាំមានន័យថាការវិតម្លៃនៅក្នុងថ្នាក់រៀនហ្នឹងគឺមានភាពមិនស៊ីគ្នាមានការសម្រេចចិត្តនិងការជំរុញលើកទឹកចិត្តខ្ពស់ផងដែរហើយចូលដល់ទី2គឺកត្តាសំខាន់ដែលជះឥទ្ធិពលទៅលើការវិតម្លៃក្នុងថ្នាក់រៀនដែលទី1គឺបច្ចេកវិទ្យាបាទដឹងហើយថាបច្ចេកវិទ្យាគឺវាជួយច្រើនវាជាវិធីសាស្ត្រក្នុងការបង្រៀនដែលអាចតាក់ទាញសិស្សក្នុងការវិតម្លៃនិងក្នុងពេលរៀនហើយបច្ចេកវិទ្យានឹងទៀតគឺវាជួយមានសារៈប្រយោជន៍យ៉ាងច្រើនទៅដល់គ្រូដូចជាក្នុងដំណើរការវាតម្លៃការបូកសរុបបន្ទុកឬក៏ការធ្វើចំណាត់ថ្នាក់របស់សិស្សតាមកម្មវិធីនានាតាមកម្មវិធី Excel PowerPoint តែបានហ្នឹងហើយសំទោសតាមកម្មវិធី Excel នាំឲ្យការប្រើប្រាស់នៃបច្ចេកវិទ្យាហ្នឹងគឺមានការចំណេញទៅលើពេលវេលាចំណេញពេលវេលាជាជាងការគិតដោយប្រើដៃហើយងាយស្រួលក្នុងការវាជាមធ្យោបាយនៅក្នុងការប្រើប្រាស់ក្នុងពេលបរៀនហើយដែលការចេះបច្ចេកវិទ្យានោះគឺអាចងាយស្រួលក្នុងការ research ទាញរូបភាពដើម្បីយកមកផាត់ពណ៌ហើយយើងអាចយករូបភាពហ្នឹងឲ្យ AI ហ្នឹងដាក់តែងឬក៏ផាត់ពណ៌ឲ្យហើយបច្ចេកវិទ្យានោះទៀតគឺវាមានសារៈសំខាន់គឺយើងអាចចង់ក្រងបញ្ជីឈ្មោះសិស្សធ្វើការជ្រើសរើសឬក៏ select សិស្សហ្នឹងដោយចៃដន្យការហៅឈ្មោះសិស្សឲ្យធ្វើលំហាត់ដែលយើងអាចប្រើប្រាស់បច្ចេកវិទ្យានឹងបានដែរហើយទៀតគឺចំណេះដឹងបំណិនឥរិយាបថនៅសតវត្សទី21យើងដឹងថានៅសតវត្សទី21ហ្នឹងគឺមានការរីកចម្រើនយ៉ាងខ្លាំងទៅលើផ្នែកចំណេះដឹងបំណិននិងការអប់រំតាមប្រព័ន្ធស្តង់ដារការប្រឡងថ្នាក់ជាតិនានានិងអន្តរកម្មផ្នែកទិន្នន័យចំពោះការវិតម្លៃនៅក្នុងថ្នាក់រៀននេះក៏វាមានតម្រូវការថ្មីលើពិភពលោកគឺអាស្រ័យទៅលើព័ត៌មានផងដែរតម្រូវការថ្មីមានគឺដូចជាការសិក្សាការឲ្យសិស្សអាចឲ្យគាត់មានការគិតបែបស៊ីជម្រៅអាចដោះស្រាយលំហាត់ឬក៏បញ្ហាបានត្រឹមត្រូវប្រកបដោយការពិចារណាទៀតគឺចំពោះបំណិនគឺកាលណាគាត់មានការគិតបែបស៊ីជម្រៅទាំងនៅក្នុងសាលាឬក៏នៅក្រៅសាលាហ្នឹងគឺពេលគាត់ចេញពីសាលាហ្នឹងមកគាត់មានការគោរពប្រាស្រ័យទាក់ទងគ្នាប្រកបដោយប្រសិទ្ធភាពមានន័យថាគឺគាត់មិនមានចរិតកង្កាចឬក៏ឆ្លើយទេគឺគាត់មានការគោរពឲ្យតម្លៃនិងអោនលំទោនគាត់អាចដឹងខុសដឹងត្រូវជានិច្ចចូលដល់មួយទៀតគឺគោលការណ៍នៃការសិក្សាសង្គមនិងវិធីនៃការលើកទឹកចិត្តគូសិស្សអាចកសាងចំណេះដឹងដែលគាត់មានពីមុនមកធ្វើការផ្សារភ្ជាប់ជាមួយនឹងចំណេះដឹងថ្មីដែលគាត់បានជួបប្រទះហើយមួយទៀតគឺកត្តាដែលជាឥទ្ធិពលលើការវិតម្លៃគឺវិន័យផ្ទាល់ខ្លួនបែបនេះថាបែបការគិតរបស់សិស្សហ្នឹងគុណសិស្សគឺគាត់ត្រូវដឹងថាពេលណាឲ្យគាត់ប្រើប្រាស់ចំណេះដឹង
របៀបសម្រាប់ចំណេះដឹងទៅនឹងស្ថានភាពថ្មីវិធីត្រួតពិនិត្យនៅការនឹងគ្រប់ការរៀនរបស់ខ្លួនផ្ទាល់ដែរហើយមួយទៀតគឺការលើកទឹកចិត្តប្រកបដោយសិទ្ធិភាពគឺបានមកពីខាងក្នុងនឹងការជាពិសេសគុណសិស្សមានការចូលរួមនៅពេលដែលពួកគេជួបបញ្ហាប្រឈមនឹងការសម្រួលការយល់ខុសរបស់ពួកគេនិងដោះស្រាយបញ្ហាបានផងដែរក្នុងធាតុផ្សំនៃការចូលដល់ចំណុចទី3ហើយគឺធាតុផ្សំនៃការវិតម្លៃក្នុងថ្នាក់រៀនថាធាតុផ្សំនៅក្នុងការវិតម្លៃនៅក្នុងថ្នាក់រៀនគឺមានអ្វីខ្លះអញ្ចឹងវាមានពីរសំខាន់គឺវត្ថុបំណងអញ្ចឹងក្នុងធាតុផ្សំនៃការវិតម្លៃក្នុងថ្នាក់រៀនវត្ថុបំណងយើងគឺមានការបង្កើនឲ្យការសិក្សាឲ្យសិស្សមានភាពប្រសើរឡើងនិងលើកទឹកចិត្តហើយនឹងបំណិនអាយ៉ាប័តតាមសតវត្សទី21គឺដាក់ពិន្ទុឲ្យកូនសិស្សមានន័យថាការដាក់ពិន្ទុគឺមានសារៈសំខាន់ក្នុងការលើកទឹកចិត្តរបស់សិស្សដើម្បីដឹងពីគុណភាពនៃការវិតម្លៃនឹងផ្ដល់ព័ត៌មានទៅលើអាណាព្យាបាលអញ្ចឹងកាលណាដែលយើងវិតម្លៃគឺកាលណាយើងផ្ដល់ព័ត៌មានទៅលើអាណាព្យាបាលពីចំណុចខ្វះខាតឬក៏ពីកំហុសឬក៏ភាពល្អភាពវិជ្ជមានឬក៏អវិជ្ជមានរបស់សិស្សហ្នឹងគឺផ្ដល់ទៅលើអាណាព្យាបាលគឺមកយើងទទួលបានលទ្ធផលល្អនៃការវិតម្លៃរបស់សិស្សហ្នឹងហើយគឺការសម្រួលការកែសម្រួលការបង្រៀននាំឲ្យមានភាពប្រសើរឡើងហើយយើងអាចវិនិច្ឆ័យចំណុចខ្លាំងចំណុចខ្សោយរបស់សិស្សការយល់ខុសនិងកំហុសរៀនសូត្ររបស់សិស្សបានផងដែរអញ្ចឹងចូលដល់មួយទៀតគឺត្រួតពិនិត្យការរីកចម្រើនហើយមួយទៀតគឺត្រួតពិនិត្យការរីកចម្រើនរបស់សិស្សចឹងកាលណាយើងមានការវិតម្លៃគឺយើងត្រូវមានការគិតត្រួតពិនិត្យទៅលើលទ្ធផលនៃការសិក្សារបស់សិស្សថាគាត់ពីមុននឹងឥឡូវនោះគឺមានការរីកចម្រើនបែបកំណត់ណាហើយទីចុងក្រោយគឺត្រង់ក្រមការសិក្សារបស់សិស្សមួយទៀតគឺការវាស់វែងចឹងការវាស់វែងដូចជាការកំណត់លេខឲ្យសិស្សលើអាកប្បកិរិយាឬក៏ការអនុវត្តដោយប្រើប្រាស់ចំណេះដឹងបើន័យថានៅពេលដែលការវិតម្លៃរួចហើយអញ្ចឹងយើងចូលដល់ការវាស់វែងថាតើបន្ទាប់ពីយើងវិតម្លៃរួចហើយថាតើសិស្សនឹងគឺគាត់មានអាកប្បកិរិយាឬក៏ចំណេះដឹងឬក៏បំណិនឬអិរិយាបថនឹងគាត់បែបណាដើម្បីងាយស្រួលក្នុងការផ្ដល់ព័ត៌មានហើយលទ្ធផលចុងក្រោយគឺជាលទ្ធផលបង្ហាញអំពីគុណភាពដែលលទ្ធផលស្ដីពីការបកស្រាយខាងលើនោះគឺយើងអាចកំណត់អត្តចរិតអាកប្បកិរិយាចំណេះដឹងរបស់សិស្សហ្នឹងដោយធ្វើការវិនិច្ឆ័យការដាក់ពិន្ទុឲ្យការសម្រួលដែលទាំងនេះគឺជាការប្រើប្រាស់លទ្ធផលក្នុងការបរិញ្ញាបត្រសូមអរគុណលោកគ្រូការបកស្រាយរបស់ខ្ញុំទៅបានបញ្ចប់ត្រឹមនេះចឹងសរុបសេចក្តីមកគឺ
ការវាតម្លៃគឺមានសារៈប្រយោជន៍យ៉ាងខ្លាំងចំពោះការបង្រៀនរបស់សិស្សសូមអរគុណ